រដ្ឋាភិបាលបានផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារនៅក្នុងមួយខែរយៈពេល3ខែបន្ថែមទៀតសម្រាប់កម្មករនិយោជិតបងប្អូនជាទីគោរពរាប់អានការឧបត្ថម្ភ40ដុល្លាររបស់រដ្ឋាភិបាលនឹងនៅបន្ត3ខែទៀតដូច្នេះបន្ទាប់ពី3ខែនេះហើយការឧបត្ថម្ភនេះនឹងត្រូវបានកាត់ផ្តាច់បងប្អូនប្រជាពលរដ្ឋជាទីគោរពរាប់អាននិងកម្មករនិយោជិតទាំងអស់សូមមេត្តាជ្រាបដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបើយោងទៅតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានកាលពីថ្ងៃទី29ខែតុលាឆ្នាំ2021កន្លងទៅនេះលោកបានឲ្យដឹងថាបើយោងទៅតាមសេចក្តីណែនាំរបស់រដ្ឋាភិបាលនៅក្នុងថ្ងៃទី28ខែតុលាឆ្នាំ2021បានបញ្ជាក់ថាបន្ទាប់ពីរងចាសាគ្រានិងអាជីវកម្មនៅក្នុងវិស័យកាត់ដេរវាយនភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណើរក៏ដូចជាការធ្វើកាបូបវិស័យទេសចរទទួលបានលិខិតអនុញ្ញាតឲ្យភ្ជួរកិច្ចសន្យាការងារឬក៏លិខិតអនុញ្ញាតឲ្យពន្យារពេលនៃការភ្ជួរកិច្ចសន្យាការងារពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រោយពីបានបំពេញតាមលក្ខខណ្ឌវិច័យនិងលក្ខខណ្ឌនៃការភ្ជួរកិច្ចសន្យាការងាររដ្ឋាភិបាលកម្ពុជាបានបន្តផ្ដល់នូវប្រាក់ឧបត្ថម្ភសម្រាប់កម្មករនិយោជិតសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលលោកបានបញ្ជាក់ទៀតថាការផ្ដល់ប្រាក់ឧបត្ថម្ភ40ដុល្លារអាមេរិកនៅក្នុងមួយខែសម្រាប់កម្មករនិយោជិតមួយនាក់ដែលបំពេញការងារនៅក្នុងវិស័យកាត់ដេរវាយនភ័ណ្ឌស្បែកជើងផលិតផលការធ្វើដំណើរនឹងកាបូបនេះគឺសម្រាប់រយៈពេល3ខែបន្ថែមទៀតដោយចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2021ម្ចាស់រោងចក្រសាគ្រានៅក្នុងវិស័យនេះគឺត្រូវបន្ថែមចំនួន30ដុល្លារអាមេរិកសម្រាប់កម្មករនិយោជិតមួយនាក់សរុបជាកម្មករនិយោជិតមួយនាក់ទទួលបាន70ដុល្លារអាមេរិកនៅក្នុងមួយខែរដ្ឋាភិបាលបានបន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារអាមេរិកនៅក្នុងមួយខែជូនដល់កម្មករនិយោជិតម្នាក់ដែលបំពេញការងារនៅក្នុងវិស័យទេសចរដូចជាសន្តាគារផ្ទះសំណាក់ពោជនីយដ្ឋានអ្នកភ្នាក់ងារទេសចរសម្រាប់រយៈពេល3ខែបន្ថែមទៀតពីខែតុលាដល់ខែធ្នូឆ្នាំ2021ដោយគណៈសាគ្រានិងអាជីវកម្មនៅក្នុងវិស័យទេសចរត្រូវរួមចំណែកតាមគោលការណ៍ស្ម័គ្រចិត្តនិងតាមលទ្ធភាពជាក់ស្ដែងបន្ថែមពីលើអ្វីដែលរដ្ឋាភិបាលបានផ្ដល់ជូនរដ្ឋាភិបាលបានធ្វើការបន្តលើកលែងនៃការបំពន់ប្រចាំខែប្រាក់គ្រប់ប្រភេទចំពោះសន្តាគារផ្ទះសំណាក់ពោជនីយដ្ឋានអាហារដ្ឋានក្រុមហ៊ុនភ្នាក់ងារទេសចរដែលបានចុះបញ្ជីជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារនិងមានសកម្មភាពធ្វើអាជីវកម្មនៅក្នុងរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកែបខេត្តកំពតក្រុងបាវ៉ាត់និងក្រុងប៉ោយប៉ែតសម្រាប់រយៈពេល3ខែបន្ថែមទៀតគឺចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2021អាជីវកម្មទាំងនេះនៅមានកាតព្វកិច្ចដាក់លិខិតប្រកាសពន្ធអាករនិងប្រើប្រាស់ប្រព័ន្ធអនឡាញសម្រាប់ការគ្រប់គ្រងអាករលើតម្លៃបន្ថែមប្រភេទ EVAT គឺជារៀងរាល់ខែនៅក្នុងអំឡុងពេលនៃការលើកលែងនេះបន្ថែមពីលើនេះទៅទៀតរដ្ឋាភិបាលបានបន្តលើកលែងនឹងការបង់ពន្ធភាគទានរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារនិងផ្នែកថែរក្សាសុខភាពនៃបេឡាជាតិសន្តិសុខសង្គមនៅក្នុងអំឡុងពេលនៃការភ្ជួរអាជីវកម្មឬក៏ផ្អាកដំណើរការអាជីវកម្មជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like